ជើងឯកអន្តរជាតិខារ៉ាបាវគ្គពាក់កណ្ដាលផ្នែកប្រត់ទឹកទី2 Round 2 Okay boy không tao ơi Thank you.
ើងសាសឲ្យចាំត្រង់វិញBye.
យវិញចុយម៉ាក់ហើយវិញណាបាយរត់ធំបាយរត់វិញបាយរត់ធំបន្តការប្រកួតเชียมได้ไรได้ยากกว่าไว้เนี่ยนะ